អ្នកនរគ្នាថ្ងៃហ្នឹងអីគេថ្ងៃបុណ្យ14កុម្ភៈជាមួយសួរបាយចាំហូបអីគេបាយចាំហូបអីគេអញអត់ដឹងហីចាំហូបអីគេយោអើយចាំហូបអីគេថ្ងៃហ្នឹងចាំហូបអីគេថ្ងៃហ្នឹងថ្ងៃគេបុណ្យ14កុម្ភៈគេហើយអីចាំហូបអីខ្ញុំទិញហ្នឹងអីក៏បានដែរថ្ងៃថ្ងៃអីគេបុណ្យ14កុម្ភៈថ្ងៃសេចក្តីស្រឡាញ់ខែស្ដីអ្នកគ្នានេះឥឡូវខ្ញុំមកចកាមកកន្លែងពុកហើយឥឡូវថ្ងៃហ្នឹងបុណ្យនៃសេចក្តីស្រឡាញ់14កុម្ភៈជាមួយខ្ញុំទៅសួរពុកហើយម៉ែគាត់ចង់ហូបអីខ្ញុំទិញគាត់ចង់ហូបអីខ្ញុំទិញហ្នឹងឲ្យគាត់ឪគាត់ទៅផ្សារអត់តាមបានសួរឪឯងខ្ញុំមើលទៅសួរម៉ែសិននោះណម៉ែពងបេះបន្លែឲ្យគេម៉ួយមកទិញបន្លែអ្នកនរគ្នាថ្ងៃហ្នឹងអីគេថ្ងៃបុណ្យ14កុម្ភៈជាមួយសួរម៉ែចាំហូបអីគេបាយចាំហូបអីគេអញអត់ដឹងហីចាំហូបអីគេខ្ញុំទិញឲ្យជាមួយទៅទៀតសួរឲ្យទៀតចាំហូបអីគេថ្ងៃនេះគេថ្ងៃបុណ្យសេចក្តីស្រឡាញ់មកឯងបើចង់ហូបបកាចង់ហូបបកខ្ញុំហូបអីក៏បានខ្ញុំទិញឲ្យទាំងអស់ហើយចង់ហូបអញងឺមែនណា ជាមួយឪមកឪម៉ែអត់មានឆ្លើយជាមួយសួរឪមិនថាសួរតែឪឡើយទៅផ្សារអត់ហើយវិញឪមកមួយសួរឪនេះអស់ហើយអេជីតមកជាមួយសួរសិនថ្ងៃនេះមើលឪមកហើយជាមួយសួរចង់ហូបអីគេ អីគេ ឪអើយចង់ហូបអីគេហ្នឹងចង់ហូបអីគេថ្ងៃហ្នឹងថ្ងៃគេបុណ្យ14កុម្ភៈគេហើយអីចង់ហូបអីខ្ញុំទិញហ្នឹងអីក៏បានដែរថ្ងៃនេះថ្ងៃអីគេបុណ្យ14កុម្ភៈថ្ងៃសេចក្តីស្រឡាញ់អើសួរអីចង់ហូបអីគេចង់ហូបអីក៏ខ្ញុំទិញឲ្យដែរអាចោម៉ែសួរអើឥឡូវអើសួរម៉ែនឹងហូបអីគេនេះអើម៉ែអើសួរអើថាអត់ដឹងហូបអី មកគេផងលេងគ្នាមកខ្ញុំស៊ីអាណា អើម៉ែណាមកឲ្យបកងអើហូបអីគេអីក៏បានដែរហូបអីក៏បានដែរខ្ញុំទិញទាំងអស់ពោះគោទឹកហុកជាមួយទៅសួរឡែងគេលក់នៅ មកគេបែបបន្លែតណាតាមបាច់គេ យករបស់ខ្ញុំហ៎ អើថាអីគេពោះគោអត់ចង់បានអីចង់បានពោះគោទឹកហុកមួយចានអម៉ែថាបកាបកងជាមួយទៅទិញនឹងខ្ញុំមើលខ្ញុំទៅទិញទាំងពីរមុខឥឡូវសួរហើយវិញសួរអើហើយអើថាចង់បានពោះគោទឹកហុកម៉ែចង់បានបកាបកងឥឡូវអើចង់បានលុយតកាគេកាលគេអើណាអូទូខ្លះនោះហ៎អូកានកូនទីផ្សេងទៅឥឡូវអើចង់បានលុយតកាគេចង់បានពោះគោទឹកហុកឥឡូវម៉ែចង់បានបកាបកងឥឡូវជាមួយទៅទិញជាមួយទៅមើលគេទៅសួរគេសិនអត់ថ្លៃពេកអត់ទិញអើទៅផ្សារសិនឥឡូវខ្ញុំមកមើលពោះគោទឹកហុកមកកន្លែងដំរីរមៀលគោដុតនៅតាពាំងដៅខាងតពកដបៃយើងអ្នកនរគ្នាហើយចេញពីហ្នឹងមកយើងក៏ឆ្លៀតទៅមើលគ្រឿងសមុទ្រហើយជា1គីឡូមានមឹកមានបកងអីចឹងទៅហើយយើងចេញពីបកងយើងទៅដកលុយដកអីគឺថាពុកក៏ចង់ទៅតកាគេស្អែកអញ្ចឹងទៅដកលុយឲ្យហើយព្រោះថ្ងៃហ្នឹងពុកចង់បានអីខ្ញុំធ្វើអីឲ្យគាត់ទាំងអស់ទាំងពុកទាំងម៉ែអញ្ចឹងសួរគាត់ទៅគាត់ចង់បានប៉ុណ្ណឹងទេអត់មានចង់បាយច្រើនទេអត់ឲ្យទិញច្រើនទៀតអ្នកនរគ្នាគាត់ថាខ្លាចអស់លុយច្រើនហើយខ្ញុំថាអត់ទេថ្ងៃហ្នឹងចង់បានអីចង់ហូបអីប្រាប់មកខ្ញុំទិញទាំងអស់ថ្លៃក៏ដោយថោកក៏ដោយខ្ញុំត្រូវទិញដែរហើយនេះគឺជាមីងគាត់អ៊ីគាត់មកយកបន្លែមកគាត់យកបន្លែទៅលក់នៅផ្សារបន្តអញ្ចឹងណាគាត់យកមកម្ដង20គីឡូ10គីឡូអញ្ចឹងទៅតាមថ្ងៃខ្លះគាត់យកតិចខ្លះគាត់យកច្រើនអញ្ចឹងទៅគាត់យកតិចដោយសារគាត់យកតិចបានគាត់មកយកខ្លួនឯងបើសិនជាយកច្រើនក៏ខ្ញុំដឹកឲ្យគាត់ដែរប៉ុន្តែគាត់មកយកតិចម្ដង10គីឡូម្ដង5គីឡូយកទៅលក់តាមនេះអញ្ចឹងទៅហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងឯងអ្នកនរគ្នាអរគុណច្រើនបាយបាយ10គីឡូ។